ខ្ញុំកណាបានទៅធ្វើបុណ្យដូចយូរដែរហើយទៅស្រុកខ្មែរហ្នឹងក៏ជួបបុណ្យដល់ទៅដល់ឃើញអាចារ្យហ្នឹងគេពាក់អាវផាយអាវអីដូចមានស្អីរំយោលអីច្រើនណាស់ដូចថាតែងខ្លួនមិនមែនអាវស្អីខោសអីដូចពីដើមអីអត់ទេហើយដល់អញ្ចឹងឮគេសូត្រអូច្រើនណាស់តាំងពីហៅព្រាយនេះព្រាយនោះមកជួយហៅស្អីច្រើនអញ្ចឹងទៅដូចថាវាប្រើសាច់ការបងដូចថាគេបន្លាយអីយកតាពេលវេលាឲ្យបានយូរអញ្ចឹងទៅហើយតាំងពីមានលៀបអីច្រើនធំអញ្ចឹងទៅជិះតាំងពីយន្តហោះឲ្យមានយន្តហោះជិះឲ្យមានអីអេរ៉ូប្លានអីណាអីហូហែខ្ញុំកណាគិតទៅដូចយូរអត់ត្រូវតាមប្រពុតដីការទេព្រោះធ្លាប់ស្ដាប់លោកជាគ្រូផងលោកគ្រូបុត្រសវងផងអញ្ចឹងទៅក៏ចេះតែនឹកអូដល់ឥឡូវនឹងខ្លាយច្រើនណាស់ទៀតខ្ញុំកណាមានច្រើនទៀតប៉ុនសុំទូលព្រះអង្គតែប៉ុណ្្នឹងយប់មិញមានសេចក្តីរាយការណ៍ពីភ្នំពេញពីរឿងមេកបូជាណាលោកប្អូនបញ្ញាលោកប្រាប់ថាមកតាមផ្លូវឃើញគេខ្លាយមេកបូជាមួយទៀតខ្លាយគេខ្លាយឲ្យចាប់អារម្មណ៍ណាលេងដាក់ឡានទៅលោកផងអាចារ្យផងតាមផ្ទះដល់ស្រោចទឹកតាមផ្ទះមេបូជាអាមចង់ប្រើពាក្យថាឈួតទេវាយ៉ាប់ពេកអញ្ចឹងមិនដឹងទៅកែអាម៉េចហ៎ហើយដល់ហើយញាតញោមចេះឃើញលោកដល់ស្រោចចឹងអូត្រៀបមកផ្ទះមកផ្ទះដាក់ទឹកចាំឲ្យលោកដល់ស្រោចឲ្យមិនដឹងជាស្អីទេហ្នឹងហើយអញ្ចឹងបានថាគេត្រូវតែធ្វើអីទាញចំណាប់អារម្មណ៍ហ្នឹងហើយទាញចំណាប់អារម្មណ៍ហ្នឹងវិធីដូចថាអញ្ចឹងបើទៅធ្វើអ្នកចម្រៀងទៅធ្វើអ្នកកផ្លែងឡើងសំដែងយកលុយហ្មងអត់មានប៉ះពាល់ពុទ្ធសាសនាទេអត់មានទេតែនេះដើមផ្លែងគឺទៅយកពុទ្ធសាសនានេះហើយម្នាក់អួតទៀតណាគេអ្នកកាន់ពុទ្ធសាសនាគេអ្នកជួយពុទ្ធសាសនាធ្វើឲ្យពុទ្ធសាសនាគេចាប់អារម្មណ៍មិនទេវិនិច្ឆ័យដរធាននៅពេលយើងយកធោវិន័យទៅនិយាយគេឈប់ស្ដាប់ធោពពុទ្ធមែនទេគេឈប់ស្ដាប់ហេតុផលមែនទេគេឈប់ស្ដាប់ព្រោះហេតុផលមែនទេត្រូវប្រឆាំងជាមួយនឹងអាស្រោចទឹកប្រឆាំងជាមួយនឹងអាអោយសេរីសុស្ដីពពុទ្ធឲ្យយើងរៀនរស់សេរីសុស្ដីខ្លួនឯងដូចគេថាយកមិញ3យ៉ាងទី1មិនធ្វើបាបអ្នកណាអ្នកមិនធ្វើបាបខ្លួនយើងបំពេញសេចក្ដីល្អអ្នកណាអ្នកបំពេញខ្លួនយើងជំរះចិត្តឲ្យស្អាតណ៎ណាអ្នកជំរះខ្លួនយើងវាអត់អាចណាអាឡោះឲ្យវាណាស្អាតបានទេឃើញទេចਿੰញវិខ្លួនយើងទាំងអស់គាថាទាំងឡាយដ៏ច្រើនអតនាវៈកតាំងបាបគេនេះបុគ្គលធ្វើបាបខ្លួនឯងអតនាវៈសង្កលិសតិសៅមងខ្លួនឯងវាឆុងខ្លួនឯងនោះអតនាអកតាំងបាបបើមិនធ្វើបាបខ្លួនឯងអតនាវិវិសិតិវាបរិសុទ្ធស្អាតដោយខ្លួនឯងមិនបាច់ពីណាអាឡោះឲ្យទេហ្នឹងសុទ្ធិអសុទ្ធិគេណាបរិសុទ្ធឬមិនបរិសុទ្ធបច្ចត្តាំងគឺអាស្រ័យទៅលើខ្លួនឯងឯងញោអញ្ញាំងវាសោតយេអ្នកដតីមិនអាចធ្វើឲ្យអ្នកដតីណាម្នាក់បរិសុទ្ធបានទេឃើញទេ The way ហងៃយើងម្នាក់ធ្វើឲ្យម្នាក់អស់ចង្រៃវាផ្ទុយពីពុទ្ធិការរបស់ពុទ្ធហ្នឹងហ្នឹងហើយអញ្ចឹងបានថ្មចេះតែសលឹងឃើញថាថ្មមិនឃើញថាយេស៊ូអ្នកកំតិចពុទ្ធសាសនាមិនឃើញអ៊ីស្លាមអ្នកកំតិចពុទ្ធសាសនាឃើញតែអ្នកពពាក់ផ្លាក់ហ្នឹងឯងកំតិចពុទ្ធសាសនាហ្នឹងឯងធោវិន័យមែនទែនអត់យកទៅនិយាយឲ្យញាតញោមស្ដាប់មេកបូជាក៏ដោយមិនបញ្យល់ពីអត្តន័យពិតប្រកបនៃមេបូជាហ្នឹងទេនាំញាតញោមមកផ្ដាច់កម្មពីក្នុងមេបូជាហ្នឹងអលីយអស់លីងយូយូអាត្មាគេមុននឹងសម្រាប់ចិត្តធ្វើហ្នឹងបងគឹមសួរអាត្មាថាគួរធ្វើអត់អាត្មាឆ្លើយថាដូចអត់ចង់រេរេចប៉ុន្មានថ្ងៃចិត្តមួយអាទិត្យបានមកឆ្លើយដូចអត់ចង់ហ្នឹងហើយហ្នឹងនិយាយគ្នាឃើញស្មាររេរេចហ៎ពីព្រោះវាពាក់ព័ន្ធនឹងពិធីថាតើធ្វើដល់អីហ្នឹងអញ្ចឹងបានមកថាអោះឥឡូវយើងប្រើពិធីមែនក៏ប៉ុន្តែប្រើជា class 1ទៅគ្រាន់តែប្ររពថាមេបូជាប៉ុន្តែសំខាន់បញ្យលធម៌ទេហ្នឹងហើយហ្នឹងហ្នឹងពុបាតិមោកមាន2មួយពិខបបាតិមោកហៅថាអាណាបាតិមោកនិងអវាទបាតិមោកពេលពុទ្ធត្រាស់ដំបូងអត់មានអាណាបាតិមោកឯងអាណាបាតិមោកអាណាប្រែថាអំណាចមានន័យថាបាតិមោកប្រើអំណាចពុទ្ធបញ្ញត្តិហ្មងឧទាហរណ៍ពិខធ្វើអីខុសបញ្ញត្តិឈប់ឲ្យធ្វើសិក្ខាបទ227ហ៎ស
ខាបាត់វិខធ្វើនេះត្របាត់នេះវិខធ្វើនេះត្របាត់នេះអានឹងប្រើអំណាចពុទ្ធបញ្ញត្តិមកនឹងទីហៅថាវិខឆាន់ចង្ហាន់ពេលល្ងាចត្រូវបាត់បាចតយៈអញ្ចឹងបញ្ញត្តិឈប់ឲ្យឆាន់អានឹងប្រើអំណាចក្នុងនាមជាពុទ្ធបញ្ញត្តិមកហៅថាអាណាបាទេមកអាណាអស្រាណស្រាឲ្យបាទេមកទៅហ្នឹងហើយអាណាដូចព្រះរាជាណាចក្រហ្នឹងហ្នឹងហើយអាណាចក្រនោះហ្នឹងចក្រដែលប្រើអំណាចហ្នឹងអាណាចក្រហ្នឹងហើយអឺភិក្ខុសម្លាប់សត្វត្រូវបាត់បាចិត្តយៈអីចឹងហើយហាមមិនឲ្យសម្លាប់អាហ្នឹងហៅថាអាណាបាតិមោកឬក៏ភិក្ខុបាតិមោកហ្នឹងហើយដល់តែអវាទសម្រាប់ថ្ងៃមាឃនោះជាអវាទបាតិមោកជាការផ្ដល់អវាទជាការដាស់តឿនជាការបញ្យលអញ្ចឹងណាអត់ប្រើអំណាចទេពីព្រោះកាលនោះអត់មានវិខខូចទេអត់មានអ្នកប្រព្រឹត្តខុសឆ្កំឆ្កួងដោយកាយវាចាចិត្តទេអត់ទេសិទ្ធិព្រះរហន្តហ្នឹងបើទោះជាមិនមែនជាព្រះរហន្តក៏អ្នកមកបួសដំបងដំបងមានសិទ្ធិយារួមអ្នកជួបប្រពុតមុនមុនសារលំនឹងល្អល្អអត់តាន់មានធ្វើអីខុសឲ្យគេតេះឌីលអីទេលោហូតប្រហែលឆ្នាំក្រោយមកទេបានមានការប្រព្រឹត្តខុសគឺផ្អោលហូសមណៈសក្យបុត្រអីធ្វើអីចឹងបានព្រះអង្គប្រជុំសាវកបញ្ញត្តិចាប់ផ្ដើមពីសិក្ខាបទទី1ទី2ទី3លោហូតមកណាប៉ុន្តែថ្ងៃមាឃនេះអត់មានវិខសង្ឃណាជាអ្នកធ្វើឆ្កំឆ្កងអត់ទេជាអ្នកស្អាតស្អំអញ្ចឹងរាល់ពេលដែលជួបព្រះអង្គពយល់ទៅសច្ចធម៌និយាយពីការដាស់តឿនស្មារតីឃើញទេខន្តិបរមោតបិខន្តិបរមង្តបោតិតខានពៀននឹងបរមង្តវិតតពុទ្ធជាអវាទសុតឃើញទេអត់មានអំណាចបញ្ញត្តិត្រូវអញ្ចេះត្រូវអញ្ចេះត្រូវអញ្ចេះអត់ទេពីព្រោះអីសិតតែមនុស្សងាយបដៅសិតតែមនុស្សងាយបយលបយលទៅយលហ្នឹងហើយហើយយើងមើលមកស្អាតណាថ្ងៃមាឃបូជានឹងគឺជាថ្ងៃស្អាតអត់មានថ្ងៃសុំសុខទេឃើញទេអញ្ចឹងវិខទាំងអស់គ្នាមកហ្នឹងមកទទួលចំណេះដឹងអញ្ចឹងបានថ្មថាហេអញ្ចឹងប្រើមាឃបូជានឹងជាថ្ងៃមកយល់ដឹងតោះហ្នឹងហើយបានសម្រាប់ចិត្តធ្វើវិញនោះពួករេរែកប្រហែលចិត្តពីអតីតនោះអវតារបាទមកគឺជារបស់ពុទ្ធមកហ្នឹងហ่ะបីគេថាយកមិញរបស់ពុទ្ធមកអត់ទេនិយាយថាតតមកទៀតរបៀបខន្តិបរមហ្នឹងមកខន្តិតបរមតបតិថារហូតដល់អនុពវាទោអនុពខេតីហ្នឹងសិរបស់ពុទ្ធទាំងអស់បីគេថាយកមិញហ្នឹងហ្នឹងហ่ะតមកទៀតក៏ពុទ្ធត្រាស់ដែរប៉ុន្តែពេលផ្សេងផ្សេងពីហ្នឹងទៀតប៉ិនខន្តថាគេយកមកដាក់រួមចូលគ្នាហៅថាភាសិតោវាទៅប៉ិនសិតរបស់ពុទ្ធទាំងអស់ប៉ុន្តែចុងក្រោយកន្លែងខ្លះអត់មែនទេពីគេរៀបរាប់ពីប្រធានព្រះអង្គបើកន្លែងប្រធានហ្នឹងឡែងជារបស់ព្រះអង្គឯងបើត្រឹមតែនិយាយពីខន្តេនិយាយពីស្អីខន្តេជាអលង្ការរបស់អ្នកប្រាជ្ញរបស់ពុទ្ធឯហ្នឹងដល់ចុងក្រោយនិព្វាននៅក៏លោកនិយាយថាហេអាហ្នឹងមែនទេណានៅពេលដែលព្រះបរមគ្រូព្រះអង្គប្រណិព្វានទៅហើយស្អីហ្នឹងអាហ្នឹងឈប់របស់ពុទ្ធឯពីនឹងមកវិញព្រមពីនឹងមកលើសិរបស់ព្រះអង្គអញ្ចឹងចំណាំមើលឲ្យតបស់ពុទ្ធមានតែពាក្យប្រាប់មានតែពាក្យដាស់តឿនមានតែពាក្យបង្ហាញផ្លូវអត់មានពាក្យសុំឲ្យអញ្ចេះសុំឲ្យអញ្ចេះសុំឲ្យអញ្ចេះសុំអញ្ចេះចំណាំមើលណាតាមានពាក្យសុំឲ្យបានអញ្ចេះសុំឲ្យបានអញ្ចេះមានរបស់ពុទ្ធដែរគឺពុទ្ធចេញមកគឺបង្ហាញផ្លូវមកហ្នឹងណាបាហានថាស្អីជាទុកណាមកកើតទុកស្អីជាសុកពិតហើយផ្លូវនាំទៅសុកពិតត្រូវខាវតា4ហ្នឹងហើយខាវតា4ហ្នឹងឯងហ្នឹងហើយចតរាឫសច្ចៈហ្នឹងហ្នឹងសំបីតែនៅក្នុងប្រសូតទាំងអស់ហ្នឹងក៏នៅតែក្នុងសច្ចៈធម៌ហ្នឹងដែរហ្នឹងហើយត្រូវហើយចឹងមិនមានគេបោះពុទ្ធសំបីតែព្រះអង្គមិនតន់ត្រាស់ក៏ព្រះអង្គអត់ឲ្យបន់ដែរចឹងការនាងសិជាតាទៅបន់ស្អីដើមជ្រៃហ្នឹងហើយ
đọc bê ngày nâng niên xây niên tia xây tàu khơi bà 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 nâng rốt mò thật khơi tê vật đà nâng rồi chẳng tàu niên thảo ban xâm ra cho lâu một bộ chia bê nâng bà ở toàn bàn tra bân chiết chi kể tệ bẩn đất á ở toàn bàn tra bân tay bà bà niên sẽ chia ta tha mà niên niên sẽ chia ta ca xâm ra ban bà này nà để niên ban côn cái đây bàn ấy cái đấy mình mến bà rùa dương lời có mình mến bà rùa ca niên bòn đài tại chị bôn rồi bỏ niềng vì bộ phật chiết màu dương có mình mến chia tê và đa ở đây nè ta không mọi bề tây dương cứ chia mình được sáng mạnh nè bộ phật thô phần nọ pháp kê ọt ao vô cho lòng tăng ta pim toàn tra hay cho tùm rôm ta tra tiết bề nâng ơi chân mình pha tha tâu ỉ na dương tha tô rô bộ phật sa sa na hay nè khla kì su tha thơ mấy ôi mà nước tàu vót mà xuống thảo ôi cái tàu thơ ấy mà chả dù chẳng á ôi cái tàu thơ ấy nâng à ôi cái tàu thơ ấy bây giờ khả nà bây giờ ôi chưa bọn đi được bọn lực làng nhắn á bọn đi thổ thương chứ chanh dì xù mà nó tình dây chẳng chanh dì xù bố dì xù kì ôi chưa tập rèm mùa vậy kì ôi tư chưa tập rèm mùa vậy cứ ôi chưa tập rèm mùa dân chờ nè chờ nế thì bọn đang xảy khá em đấy kỳ thảo tôi cho sửa má đạn này đạn nó họ phiền chê hãy sợ thật khó vì ở đây đẹp bụt và dồn bọn thằng ạ phải cho sửa má tôi đạn này đạn nó nâng á khó vì bộ bụt thà đúng không bụt mới nói bà cao thì bọn chẳng nói bà đăng chẳng bà ông bà nhạt ọt ôi thừa dù hai tâm về thà chẳng thà mình bà ông đăng bà ông bà nhạt chẳng ọt với bà một cáo rương bà chờn với ảm rương bà cáo bà chờn với bà ông mình chỉ vứt đọc bà nhạt mòn đấy mến ấy chẳng mến ấy nè ham hưởng nó cái thơ hưởng mùi tiệt ham hưởng nó cái thơ mùi tiệt họ đã bàn bọn than này mơ ra anh à khó mình men trâu thô công thơ anh nâng bọn phải nhặt trong còi na đầm bay dịch đây chầm ra nâng thơ từ na đầm mình chầm ra không có sao thô công thơ anh nâng có đôi chỉ phải không đưa nâng ông bên bọn đăng này chẳng mà phần từ lớn nè phải tặng lại nè vô đăng tặng lại nâng chui kịch mơ tờ chẳng bọn bây giờ riêng thành tích của dân vô để thay sầm ấy và bút khoa ấy nè sập tam pleo từ can than su và nằm bằng ao chặt chẻ thà miền nào thơ bờ lòng ỏi nè sầm pleo pram rồi nè muốn nâng sập sầm tiền sờ với chặt ở sông ngọc sập tới từ can than su tổng o miền nào đạp bờ lòng ỏi nhé miền văn niềng ở nào chia yộc can đông prey tập bố chia chặt đấy tập tam pleo ngắt mê cố chua sập sọp nồng prey đó miền nào vô tao nè nâng à hay nó miên bà lòng này nà nâng à vì chứ ẩm nà chất chứ ẩm nà cắm cổ xóa nâng á cổ xóa nâng chứ bà ông thay chẳng if you want to know your future look at your present nâng bà lan chẳng đấy đằng đọt tè ớt đằng thà lan trên tận nào tới nó bị sưu bị ớt lon này lon nô nghe bà tròn phao lo cho bà lan có đúng có đang viết phao ấy hay chưa bà thân à tụt tao tè mấy cá thà vậy luôn tới đừng dây họ ngay những ban nhận nhôm vô phần đó về lớp về tham sự không tốt đây tham là miền nẹo vô vong và lâu dù dù chơi kì nhận nhôm cật chơi miền khnề vô và to và đó cật chơi nhà xa ở tham mới nên đi vô lao nên nô vô ô sợ bài chết ចិត្តធោះចិត្តអីទិញរត់យោទៅស្ដាប់មកលើគឺថាស្ងាត់ច្រើនហើយយល់តាមព្រះអង្គថាគាត់សុបាយចិត្តសាមសិបគ្រួសារទៀតបានគាត់ពាក់កដាលហើយថាយល់ដូចថាស្ងប់ស្ងាត់អត់សឹងមានបញ្ហាអីទេហើយដល់ចឹងខ្ញុំកណ្ដាលនឹងនិយាយដល់ព្រឹងសបល់អស់វាត្រេកអស់ក្នុងចិត្តដល់នេះនេះដែលស្ដាប់យល់ស្ដាប់ពធយល់នេះហើយរឿងចាប់ប៉ុណ្្នឹងរឿងមួយមុខទៀតខ្ញុំកណ្ដាលចង់ទូលដែលថាអ្នកក្មួយស្រីនោះណា
ទូលសួរព្រះអង្គថាចុះបើអ្នកដូចថាកັບគៀបលុយប៉ុនអីលុយណែពីមុនដឹងតិចខ្ញុំកណាបានឮក្មួយខាងនេះទូលសួរព្រះអង្គពីរឿងថាអ្នកដែលដូចថាអ្នកធ្វើចង្ហាន់ក្តីប្រគេនលោកអ្នកកាន់បច្ច័យ4ប្រគេនលោកក្តីហើយកັບគៀបនឹងតើមានបាបឬទេអញ្ចឹងណាហើយទៅតាមដែលខ្ញុំកណាដឹងពីព្រោះលោកពុកខ្ញុំកណាពីដើមបោះហើយអញ្ចឹងទៅខ្ញុំកណាមិនបានដឹងប៉ុន្តែបានឮតាមអ្នកដែលគេបានដឹងគេរស់នៅយូរជាមួយជំនាន់គាត់នឹងបាននិយាយប្រាប់មកដូចជាម្ដាយខ្ញុំកណាប្រាប់មកបងនឹងក៏ប្រាប់មកខ្ញុំកណាខាងកណ្ដឹងលោកពុកបោះយូរឆ្នាំហើយក្រោយឡើងបានលាចាកសិក្ខាបទហើយក៏បានមានគ្រួសារមានកូនមានអីហោហាយចឹងទៅហើយពេលដែលលាចាកសិក្ខាបទហើយលោកពុកខ្ញុំកណានឹងក៏ធ្វើការជាអ្នករាជការនៅក្នុងវាំងខ្ញុំកណាមិនដឹងច្បាស់ថាអីប៉ុនលួងដាក់ងារឲ្យមកគេហៅលោកប្រជួយរួចទៅដល់ទៅពេលអូចំនួននឹងមានឈ្មោះអ្នកប្លង់ទៀតអ្នកប្លង់នឹងគាត់អ្នកធ្វើដាំបាយចង្ហាន់ប្រគេនប្រសង់រាល់ថ្ងៃហើយដល់ហើយទៅក៏គាត់មានដូចថាយកបាយទឹកនំចំណីមហូបមហាអីហ្នឹងរបស់លោកហ្នឹងយកទៅចែកកូនចៅអីចឹងដោយមិនមានការសុំអនុញ្ញាតពីព្រះសង្ឃហើយព្រះសង្ឃក៏លោកអត់ជ្រាបថាគាត់ចង់បានអីម្ល៉េះហើយលោកក៏មិនបានអនុញ្ញាតឲ្យហើយគាត់ចេះតែយកទៅស្រេចចិត្តទៅដល់ពេលគាត់ស្លាប់ទៅស្រាប់តែលោកពុកខ្ញុំកណានឹងនៅសម្រានលើបៅអ៊ីពីដើមហើយរួចទៅមានពងអួចស្រុកពីដើមគេធ្វើចម្រឹងដែរទានការពារហើយដល់ស្រាប់ឃើញអ្នកប្លង់ហ្នឹងប៉ុនដឹងថាគាត់ស្លាប់ហើយរួចទៅស្រាប់ថ្ងៃមួយឃើញភ្នែកស្រស់ហ្នឹងថាអ្នកប្លង់ហ្នឹងជាប់ច្បាក់នៅដៃនឹងជើងហ្នឹងផងដើរមកក្រក្រអញ្ចឹងមកតោងរែងចម្រឹងពងអួចហ្នឹងសេចសួរលោកពុកខ្ញុំកណានឹងថាលោកប្រជួយណែលោកប្រជួយអើយណែជួយខ្ញុំផងខ្ញុំមានទុក្ខទោសខ្លាំងណាស់ដោយសារខ្ញុំបានមានបាបកម្មដូចថាកាន់លុយកាន់កាក់របស់លោកហើយគេឲ្យលុយធ្វើបន់អត់ធ្វើចង្ហាន់ប្រគេនលោកក៏ខ្ញុំបានលួចលាក់ខ្លះកັບគៀបអីចឹងទៅដូចថាអត់មានចិត្តស្មោះត្រង់ហើយដល់ហើយចឹងទៅក៏ពេលហ្នឹងលោកពុកខ្ញុំកណានឹងក៏បាននិយាយជាមួយគាត់ដូចថាអានឹងខ្ញុំកណាក៏អត់បានចាំប៉ុន្តែគាត់នៅចង់លើកមកទូលព្រះអង្គថាមានពិតមែនអ្នកដែលធ្វើខុសហើយដែលបានក្បត់នឹងអរិញតួនាទីរបស់ខ្លួនដូចថាអត់បានទូលសួរលោកសុំលោកជារបស់របស់លោកហើយនេះក្នុងវត្តក្តីក្នុងអីអីក្តីនឹងកាន់លុយកាន់កាក់អីហ្នឹងបានដល់ខ្ញុំកណាឮសូរអញ្ចឹងក្មួយសួរបានជម្រាបថាមានមែនតែកើតជាប្រែតទៀតប្រែតនឹងមកហើយរូបរាងដូចថាអាក្រក់មើលណានឹងគាត់នៅលើប៉ុណ្ណឹងប៉ុន្តែពេលដែលលោកពុកមានប្រសាសន៍ឆ្លើយទៅជាមួយអ្នកប្លង់នឹងជាអមនុស្សនឹងវិញខ្ញុំកណាអត់បានចាំទៀតគាត់នៅឃើញថាដឹងថាមានប្រែតនឹងមកយំសោកប្រាប់ចឹងពីរឿងទុកសោករបស់គាត់ទៀតនឹងគាត់ណាខ្ញុំកណាចង់លើករឿងដែលថាមានចិត្តមិនស្មោះត្រង់ជាមួយលោកនឹងចឹងព្រះសង្ឃក្នុងវត្តនឹងអីចឹងទៅទៀតគាត់ប៉ុណ្ណឹងសូមទូលព្រះអង្គទៀតណាដូចបងលើកឡើងរឿងដូចសម័យពុទ្ធមានដូចប្រែតអីមកជួបព្រះសារីបុត្រអីចឹងណាវាមានកំណើតបើយើងសិក្សាពីកំណើតហ្នឹងវាមានអហេតុកៈបដិសន្ធិអកុសលវិបាកហ្នឹងវាមានចឹងមែនញាតហ្នឹងជួនកាលវាមិនមែនជាញាតភ្លាមភ្លាមហ្នឹងឯងប្រែតដែលមកជួបព្រះសារីបុត្រនឹងធ្លាប់ជាម្ដាយរបស់លោកតាំងពី7ជាតិមុនមិនជាម្ដាយឡើយនេះតែដល់កើតជាប្រែតទៅវាអាយុវែងហើយនៅចាំចឹងទៅមិនដឹងទៅទីពឹងនៅណាក៏មកឲ្យលោកឃើញមកក្លិនក៏មិនល្អអីអីចឹងទៅមកឲ្យលោកជួយហើយលោកមានអីជួយកើតប៉ិនតែលោកយល់ហើយខ្វះអីលោកសួរថាខ្វះអីចឹងទៅប៉ុន្តែចឹងបានជាងកាយើងធ្វើតាមដំណើររបស់ព្រះអរិយបុគ្គលឬក៏ព្រះអរហន្តនឹងជាងកាវាមិនសម្រេចដូចលោកទេពីព្រោះអីពីព្រោះលោកសិតតែមានសិលបរិសុទ្ធស្អាតដូចអត់អាហារអត់អីចឹងទៅប៉ុន្តែវានៅក្នុងកំណើតមួយដែលអាចអនុមោទនាបានព្រោះ
bởi than cầm nào thông ngôn nước viêm mình ai màu nực hơn chẳng thế lúc có ban bạc ban mất lúc tập kên promo cần liền hãy có từ trời o ở niềng thả đôi bàn thôi luôn ai chẳng thế to thần niềng che trời o thần nâng chìa bồn chìm bơ là o chẳng đọc bây giờ chất để niềng trời o không khả năng nâng ạ bà nâng mến thả ọt bồn xoay vì chết môn môn mau có quạt thả lọt phở bồn nè chẳng à chất trời o nó bê nâng nâng bơ bồn nó bỏ bê xa rầy bồn nâng á anh nâng hà thả ốp thăm và cả cầm ốp thăm và cả cầm mến thả cầm vì chui ốp thăm bà mốc ai có xoay vì chết môn bỏ quạt nó chô mỏi bòl vì bà rùi ấy môn quạt xa lạp máu nâng bồn nó bị bật bạp nó bị ốp thăm ốp thăm môn bàn cạp vì bà rạt nâng đánh chân tớ vì ọt mến sẽ đả bồn nâng màu bình đôi dân phịch ấy ọt mến em lực chân á đôi dân thọp chàm ấy nức với em khơi đặc kỳ ọt khu khá khá máu đặc hình bồn nâng chân nó bây này ạ có sao vì chôn ạ bồn nâng vì ọt phòl ọt bàn đánh chân bởi miên bồn nà mùi để hạ thật tiện khả năng nó bật tiếng cứ bồn ốp thòm mến bồn ọt mong ấy chân đôi bây lục và kên đó bè mô cả liên nó hay bè mô cả liên lúc mình sẽ chết đi sẽ lành chẳng tử chẳng à là bọt lại lục bàn máu có đòi thố hay nẹ tự tuôn nó có chi mà nó là ồ vì thua ơi bà bụi nhiệt nó trời ồ thở ồ à có sao là thua nó bàn bằng bình chùm bố bộ quân là ồ có trời ồ nó bơ nó à trời ồ nó sực đây là ồ nó chịu bôn mũi hạt hạt bôn ạc mô tình nè hình nhé bà nó mến thơ luôn ấy nhỉ cứ bôn ạc mô tình nè trời ồ nó bơ là ồ bọ kê đại kê thơ và rốt chung quốc luôn ảnh đôi dân khả năng nà mùi nực dân sẽ bài chất chẳng á nâng chẳng trị ô nâng bơ lọ nâng dân cổ phung thả cổng vò lấy cái đó nó bê sẽ bài chất cả là khi vi bắt tục cổng vò mà phê chẳng á chẳng nó bê để trị ô chung quốc bôn nâng ai nhạ bôn nâng bị đôi bạc thuê áo bôn phì bộ phê chết bỏ quản nó chô mòi bò nâng bàn xâm rạch bàn tâu chì xây nâng mên rương bài nó hò tù cao chị bài bọc quạt đây tay miên à bài để lộ áo chị à rầm chị à rầm mà nạp bách chạy nhé có ban bọc bò được hộp su thật bò được hộp bò này nè bọc quạt nữa cao bị chặt bọc quạt nữa mến bài không bàn đang họ tới thấy mến đầm bay ở còn vài dân thôi có thôi đó bên họ ngay nấy no guarantee mấy bạn no guarantee phụ lục họ ngay nấy về ăn bên sập bò sập đội lục rồi mày về à ai bữa sáng cha na thằng này trâu thật thôi đào lục đào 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 su thật sập bò sập đọt chương bàn thà chương ca riêng sập mày nó dương mua apply ở lâu nấy về ở trâu á thôi có thôi tao tham mình ham ấy tới bên sa vì pro ông này cả thuế thầu cọp để ông bày tệ cái nào đầu tiên á tìm muối xây là tiền năng tệ tệ cứ ao đào nẹt miên sờ bò để sọt sờ bò sọt hay su nạc là bò sọt là nâng nâng hay tí pí ở tư sờ bê ta nâng dương ở tư đôi chặt mê ta bò dương chân bùa nẹt thằng ông nô hay tí bấy bò bùa nhiệt năng ban ăn một tuần này na tụt đằng thằng con ăn một tuần này ọt bò bèo hót lục đằng tại dân vì ọt đằng và nó bây dân thơ thơ tư mấy tì chỉ sẽ đây sẽ bài chất bỏ dân á nè để thơ có thơ đây tại đó khai môn xong đó thơ thơ ở nhôm mày mà mình đăng thà cọt bán rồi mình bán tay chỉ tức chật bỏ thơ mà thơ thơ hay ngày cao tư nâu tật đau nâu ấy dân tiệt tớ lô có bỏ kênh tức đòi bây mô kê lên nó lô tư hào ấy tiệt tớ sát bao khả ở đây nó có vật cao là mến tức nó khai từ chia sát ở phần này bất nó quan nó mình à rầm tức tức nó chia à rầm nên có ba có cao ở bon bị quạt vì muốn để thợ phơi hai nó mà ở phần đôi miên côn sau chạy vô bon quạt màu vinh chẳng liệp chẳng á nên chịu ôm bật tham và cạn mến bon bỏ rồi bớt từ chịu bon bỏ quạt mày này chẳng về cơ là đội đà à dịch đây là o bị quạt vì muốn màu mua của ban cần là nhiệt từng lái của ban đây nâng nâng
ប៉ុន្តែតាមរយៈហ្នឹងដល់យើងយកមកធ្វើរាល់ថ្ងៃវាអត់ដូចការព្រះរហន្តលោកធ្វើទេព្រះរហន្តលោកធ្វើលោកអត់ទៀមទីរង្វាន់អត់មាននិយាយរួមទៅអាគេងចំណេញពីស្អីកន្លែងហ្នឹងអត់មានហ្មងណាគឺដោយអនុគ្រោះមែនទេឥឡូវយើងមើលទៅមើលលោកធ្វើមើលណាចង់អនុគ្រោះនាងហ្នឹងសេរីបុត្រលោកដើរទៅបិណ្ឌបាតហើយយកចង្ហាន់ហ្នឹងប្រគេនលោកឆាន់ហ្នឹងអត់ទៅទៅសួរថាមានរង្វាន់អីទេ No nothing នាងនោះក៏ពងតែខ្វះក៏ពងតែស្រេកទឹកក៏ពងតែអីអាចិត្តលោកនោះវាអាណិតក៏ទៅធ្វើដើម្បីអត់ទៅឲ្យនាងសួរថាមានរង្វាន់អីទេ Nothing អត់មានទេគឺដោយចិត្តអនុគ្រោះដោយចិត្តមេត្តាពិតពិតហ្មងតែយើងឥឡូវតាជិះរៀបចំធ្វើបន់មួយនិយាយពីដឹងអស់អីខ្លះឃើញទេឃើញលោកបន្តិចបន្តិចទេសំខាន់ដាស់បន់ឲ្យទៅងើបតែប៉ុណ្ណឹងតាមានចាំបាច់អានេះ4អានេះ4អានេះ4ដូចយើងឥឡូវណាអាយើងឥឡូវតាធ្វើបន់នោះក្រខ្លួនហ្នឹងអ្នកស្រុកស្រែអីធ្វើម្ដងម្ដងនោះអាច្រើនណាខ្នើយ4អី4អី4អញ្ចឹងមិនថាពិបាកហ្មងដឹងពយល់ថាម៉េចហ៎ចឹងប៉ុន្តែនៅតែព្យាយាមពយល់គង់អត់មានអ្នកយល់ខ្លះអ្នកខ្លះលើករឿងអាងពីប្រពុតមែនប៉ុន្តែមិនមើលដំណើររបស់លោកឯងមកធ្វើអីផ្សេងខ្លួនឯងឡងក៏គ្រឹកក៏គ្រេងប៉ុណ្ណាណៃមែនទេនឹងឡងអស់លុយមកកោបហើយលោកមកមើលមានអស់ស្អីនឹងអាប៉ុន្តែបើសិនជាអ្នកនោះមានបាបធ្ងន់ក៏ឲ្យអត់បានដូចគ្នាហ្នឹងហើយដូចប្រពន្ធរបស់មេភូមិមួយនោះមេភូមិគាត់ជ្រះថ្លានឹងវិខសង្ឃហើយដល់ពេលមុនលោកមកឆាន់ជាប្រចាំប្រពន្ធនឹងជេរហូតថាលោកអស់នេះសំតស៊ីអាចស៊ីបាយប្តីអាចអីចឹងណាដល់ពេលទៅកើតប្រែតទៅក្តៅក្រហាយដឹងតែប្តីនឹងកើតជាទេវបុត្រនៅចារតមហារាជការមកតក្លិតនឹងក៏អាក្រក់ខ្ញុំជាប្រពន្ធវិញលោកមុនអីចឹងណាដល់ចឹងឲ្យអាហារទឹបឲ្យទៅខ្លាយជាលមក់ទាំងអស់ឲ្យមិនបានទេអានោះបើកម្មធ្ងន់ឲ្យមិនបានទេនៅម្ដាយខ្លួនឯងជាអាហារទឹបដល់ហុចឲ្យទៅខ្លាយជាលមក់ទាំងអស់នៅលមក់នោះលមក់ក្តៅទៀតពួកប្រែខ្លះអាចស៊ីលមក់បានប្រែតនាងហ្នឹងគ្រាន់តែលមក់ហ្នឹងក៏ស៊ីបានទៀតលមក់ខ្លាយជាក្តៅអាចជេរគេថាឲ្យស៊ីអាចហ្នឹងណាហ្នឹងហើយអញ្ចឹងវារបបើកកុសលអីចេញមកវាមិនរួចទេហ្នឹងហើយអញ្ចឹងមិនដំណើររឿងវាមានប៉ុន្តែយើងមើលដំណើររឿងកាលនោះមានធ្វើឲ្យមនុស្សមានមច្ឆាទិដ្ឋិអត់ទេហើយមានធ្វើឲ្យមនុស្សកេងចំណេញរឿងអីអត់ទេគឺចេញពីចិត្តមេត្តាពិតពិតហ្នឹងហើយធ្វើប៉ុន្តែយើងឥឡូវតាធ្វើដឹងកំងអានេះប៉ុណ្ណេះអានេះប៉ុណ្ណេះអានេះប៉ុណ្ណេះអះអាងទៀតទៅធ្វើចឹងដល់អត់ដឹងហ្នឹងណាបើអាត្មាទៅបរាំងលីលោកឥឡូវទៅធ្វើតាមលោកចិនគេអត់ទឹះឲ្យសរសេរឈ្មោះមកដុតអនិច្ចាវរសង្ខារងាប់ហើយធូអនិច្ចានឹងគេមានធ្វើចឹងទេណ៎ទៅដុតឈ្មោះធ្វើចឹងឃើញបលែបលប់ខូចខួរក្បាលមនុស្សអស់ចឹងអត់ច្បល់ច្បល់ច្បល់ឲ្យញាតញោមអត់ដឹងគាត់ទៅឃើញគេធ្វើចឹងគាត់ធ្វើចឹងធ្វើចឹងធ្វើចឹងតកូនតចៅទៅធោះប្រពុតនឹងបាត់សម្រោះដោយសារតែអញ្ចឹងអញ្ចឹងមិនថ្មីមិនបដិសេធទេតក្កណានុពទានប្រពុតអ្នកត្រាស់ប្រពុតអ្នកបយលប៉ុនវិធីដែលលោកធ្វើមិនដោយចិត្តអនុគ្រោះពិតប្រកបឃើញទេអត់មានកេងចំណេញអីទាំងអស់នៅក្នុងនឹងអត់មានទេស្រាប់ចិត្តស្ដាប់ហ្នឹងចេញពីចិត្តទាំងអស់ស្ដាប់ចិត្តហ្នឹងហើយថាចេញតែពីចិត្តហ្នឹងចិត្តហ្នឹងគេណាទៅយកគេស្ដាប់ចូលស្ដាប់ហ្នឹងចេញពីចិត្តត្រូវហើយត្រូវហើយហើយរឿងដូចក្មេងៗដែលគេយល់គេភាក់សាមួយថ្មឥឡូវគេចេះនិយាយដែរគឺទៅរឿងនៅលើគោកណាមិនមើលនឹងអត់យល់តែមកថ្ងៃមុនយកម្នាក់គាត់ copy សលេងក្មេងម្នាក់ទំយល់គាត់ទំយល់ឥឡូវហ្នឹងដែរគាត់ថាយីដល់យល់ហើយគាត់ព្រោះអាចំណុចចាប់ផ្ដើមដែលគាត់យល់ពីតាមកមិនឃើញទៀតដល់ពេលគាត់ចង់ព្រោះអាចំណុចចាប់ផ្ដើមរបស់គាត់ដើម្បីទៅប្រាប់គេទៀតវាពិបាកប្រាប់ហ្នឹងហ្នឹងហើយប្រពន្ធអត់នាំរឿងចង្រៃរវល់ច្រើនដល់គេទេប្រពន្ធអបកិច្ចចោលមានកិច្ចតិចសលហុកវតៈប្រព្រឹត្តស្រាលទៅណាលឿនមិនមានប្រដាប់ប្រដាច្រើនទេមែនទេប្រពន្ធ
គោលដៅរបស់ពុទ្ធត្រាស់ដឹងនឹងដើម្បីស្អីនឹងហើយស្អីជាការត្រាស់ដឹងនឹងត្រូវហ៎ដល់អញ្ចឹងទៅយើងធ្វើតាមតាកុំនិយាយហើយពីលើស្អីស្អីនេះភាគច្រើននៅក្នុងគោលដៅតាត្រូវហ៎មួយនឹងគឺត្រូវដឹងថាស្អីជាទុក្ខស្អីជាអហើយតើជឿនៅលើកម្មវិធីមើលញោមម្នាក់គាត់មកជួបស្មាននឹងមកវិស្រុកខ្មែរប៉ុនសពប្តីគាត់សរុបទៅខណៈរង្វាន់ចុះរង្វាន់ឡើងរឿងអាចារ្យដូនជីលោកចុះឡើងចុះឡើងប្រហែល5000ដុល្លារមកអង្គុយទៅកំណត់ប៉ះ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 មកអង្គុយសូត្រធម៌អង្គិកអាចារ្យកំណត់ឲ្យប៉ះប៉ះប៉ះងាប់ឯណាទៅសទ្ធាជ្រះថ្លាពូកំណត់ឲ្យគេហ្នឹងហ្នឹងហើយគាត់ថាដែលធ្វើបលាយបុណ្យសពប្តីគាត់ឲ្យយូរបន្តិចហ្នឹងគិតថាឲ្យកូនបានស្ដាប់ធម៌ឲ្យកូនបានយល់គាត់ណាចប់បុណ្យហ្នឹងបាយបាយប៊ូឌីសឹមកុំនិយាយគាត់ណាឃើញមុខលោកស្អប់ហ្មងឃើញមុខអាចារ្យស្អប់ហ្មងឃើញទេអ្នកអាចអាស្រ័យបានស៊ីបានចុកឥឡូវហ្នឹងមែនអាធ្វើកម្មវិធីយ៉ាងចឹងណាបន្តិចទៀតទៅអស់ហើយក្មេងៗសម័យក្រោយគេមិនចឹងទៀតទេអ្នកមោតសៈចប់ប៉ុណ្ណេះឯងហ្វីនីសមួយសិនបាទ